នំទឹកដោះគោរសជាតិពងមាន់សម្រាប់គ្រឿងផ្សំរបស់វាគឺតិចងាយស្រួលហើយមានស្រាប់នៅក្នុងផ្ទះបាយរបស់យើងមានពងមាន់2គ្រាប់ហើយស្ករស15ក្រាម ទឹកដោះគោស្រស់រសជាតិសាបនិងម្សៅពោត50ក្រាមរបៀបធ្វើគឺមានភាពងាយស្រួលយើងគ្រាន់តែគោះពងមាន់យើងយកតែពងក្រហមប៉ុណ្ណោះ2គ្រាប់ហើយមកកូរល្បាយជាមួយនឹងស្ករសចំនួន15ក្រាមយើងអាចកូរវាឲ្យសព្វសិនដល់ពេលដែលយើងកូរវាសព្វហើយយើងអាចចាក់ទឹកដោះគោស្រស់របស់យើង ដែលមានរសជាតិសាបហ្នឹងចូលអឺសម្រាប់បរិមាណ500មីលីលីត្រចឹងដល់ពេលដែលបងបងចាក់ទឹកដោះគោចូលល្បាយជាមួយនឹងពងមាន់ហើយនឹងស្ករសហ្នឹងគឺអាចកូរបន្ថែមដើម្បីឲ្យវាសព្វចូលជាល្បាយជាមួយគ្នាបន្ទាប់មកទៀតអាចចាក់ប្រើម្សៅពោត50ក្រាមចូលបានហើយយើងកូរវាយើងកូរវាឲ្យសព្វអឺបច្ចេកមួយទៀតនៅពេលដែលកូរហ្នឹងគឺមិនទាន់ដាក់ចូលភ្លើងឬក៏ឡើងកម្ដៅទេ គឺយើងកូរនៅក្នុងឆ្នាំងខ្ទះបន្តមកទៀតបានយើងយកវាទៅចំអិនហើយនៅក្នុងការចំអិននេះគឺយើងប្រើភ្លើងតិចបំផុតហើយយើងបន្តកូរជារឿយរឿយពីទឹកដោះគោរហូតដល់វាក្លាយជាកំហាប់ល្បាយនំឡើងដំបូងឡើងវាឡើងដុំដុំសិនទេអឺក្រោយពីពេលដែលវាបានឡើងជាដុំដុំហើយយើងបន្តកូរវាជារឿយរឿយហើយយើងនៅតែបន្តប្រើភ្លើងតិចដែលអាចគ្រប់គ្រងបានកុំឲ្យវាឡើងខ្លោចឬក៏វាអាចនឹងឡើងដុំដុំនឹងលឿនពេកអញ្ចឹងយើងបន្តកូរជារឿយរឿយរហូតដល់នំរបស់យើងអឺឡាប់ចាប់ដើមឡើងឈ្ងុយអញ្ចឹងដល់ពេលដែលយើងកូរហ្នឹងគឺឈ្ងុយមែនទែនហ្មងវាឡើងឈ្ងុយហើយវាឡើងស្អិតឡើងរមួតរហូតដល់វាក្លាយជាល្បាយបែបនេះបើយើងមើលទៅវាស្តៀងនំគោខ្មែរយើងអញ្ចឹងប៉ុន្តែរសជាតិរបស់វាឆ្ងាញ់ណាស់តុនហើយពេលយើងញ៉ាំគឺធ្វើឲ្យយើងមានកម្លាំងហើយមានសុខភាពល្អដូចគ្នាដែរអញ្ចឹងដល់ពេលដែលយើងបានហើយគឺយើងដាក់ចូលនៅក្នុងចានប្រអប់របស់យើងហើយយើងរៀបចំទុកវាឲ្យត្រជាក់ទៅអឺក្រោយពេលដែលវាចាប់ផ្ដើមត្រជាក់ហើយយើងអាចកាត់ញ៉ាំបានហើយនៅក្នុងកន្លែងនេះគឺគ្នាយើងអាចបន្ថែមឬក៏រោយជាសម្រាប់ពពួកកាដូងហ្នឹងក៏បានដែរអញ្ចឹងអរគុណច្រើននេះគឺជារបៀបធ្វើងាយងាយ។